ជំរាបសួរបងប្អូនបងប្អូនឥឡូវយើងដល់ខែវស្សាដែលយើងត្រូវដាំកូនឈើកូនអីចឹងណាបងប្អូនបងប្អូនណាមានដីចង់បានដាំកូនឈើប្រភេទធ្នង់បេងនឹងនួនឈើទាលកកោះច្រេះស្អីនិយាយទៅយើងមានកូនឈើគ្រប់ប្រភេទលោកបងប្អូនបងប្អូនត្រូវការអាចកំងបានតាមលេខទូរស័ព្ទខាងលើហ្នឹងណាបងប្អូនហើយរដូវនេះគឺរដូវយើងដាំកូនឈើបងប្អូនយើងមានដើមទូចដើមធំតាមខ្នាតតាមតម្លៃអញ្ចឹងណាបងប្អូនបងប្អូនត្រូវការអាចកំងមកផេកនាងខ្ញុំផ្ទាល់ឬលេខទូរស័ព្ទដែលនាងខ្ញុំដាក់ពីលើហ្នឹងបងប្អូនត្រូវការបងប្អូននៅអាចទិញអាចឆាតមកសួរព័ត៌មានបន្ថែមណាបងប្អូនយើងមានដើមឈើច្រើនប្រភេទណាបងប្អូនធ្នង់ឈើទាលនាងនួនបេងអីមានដើមពីកន្លះម៉ែត្រឡើងបងប្អូន7 8ទឹក1ម៉ែត្រ1ម៉ែត្រជាងអញ្ចឹងបងប្អូនត្រូវការបងប្អូនអាចសាកសួរព័ត៌មានបន្ថែមមកនាងខ្ញុំបងប្អូនបងប្អូនត្រូវការបងប្អូនទិញមករួចខែហ្នឹងគឺជាខែដែលយើងត្រូវដាំកូនឈើអញ្ចឹងរាល់កូនឈើដាំក្នុងរដូវហ្នឹងគឺរុះបងប្អូនអត់មានងាប់ទេហើយបើងាប់ក៏យើងធានាជូនសងវិញអញ្ចឹងណាបងប្អូនព្រោះកូនឈើតែខែ7គេដាំណាបងប្អូន។